នេះទៅតបោពីស្រោមវិញមើលតើខ្យល់ GS 750ទម្ងន់វា 16.9 គីឡូជិត17គីឡូនេះមើលតើនេះទម្ងន់វាធំហើយមានទម្ងន់ធំនេះសម្រាប់តែប្រើនៅក្នុងកសិដ្ឋានតែប៉ុណ្ណោះបាទក្រៅកសិដ្ឋានក៏អាចចាំបានដែរតែអានេះសម្រាប់ប្រើដោយត្រង់យើងគឺសម្រាប់កសិដ្ឋានណានេះគឺមកទៅខ្យល់នេះកម្រិតធនតូចទេមិនមែនធនធំទេធនធំប្រើដល់4 5ហិកតាហ្នឹងតោះតែមានមួយទៀតមិនអញ្ចឹងទេដែលប្រើប៊ីស្តុងនេះនេះបើវាកំពស់បដោយគុណនឹងកំពស់នឹងទៅតឹងនេះគឺវាប្រាប់នៅនឹងទាំងអស់វាប្រាប់ប្រាប់បានមកប្រមាណលីត្រចា1660លីត្រក្នុង1នាទីឃើញអត់ទេនេះ1060លីត្រក្នុង1នាទីនេះគេដាក់ស្រោមគេអញ្ចឹងមកការពារដឹកជញ្ជូនតាមផ្លូវនេះធំនេះ350វ៉ាត់សម្រាប់ម៉ូទ័រ350វ៉ាត់នេះម៉ូទ័រនេះ370អានោះ750អានេះ370អានេះ180វ៉ាត់នេះ180វ៉ាត់នេះ120ហើយក៏នេះវាខ្សែស៊ីលីកូនបានប្រភេទ A តែម្ដងលេខ1តែម្ដងនឹងត្រូវថ្ងៃអត់ចេះរឹងទុនល្មើយបាទនឹងអត់ចេះរឹងឯងទុនល្មើយតែម្ដងពណ៌ខ្មៅក៏បានដែរតែវាតម្លៃខ្ពស់ហ្នឹងហើយនេះគ្រាន់តែឲ្យដឹងថាបងប្អូនដែលគាត់ចង់ចាំបង្កង lobster crayfish ហើយគាត់ទៅរកវត្ថុធាតុដើមឬក៏ទៅរកឧបករណ៍ទិញនៅណាបាទបានម្លាយថោកហើយទិញនៅណាមានគុណភាពបាទរុនសុស្ដីនឹងសំខាន់បំផុតបានម្លាយថោកហើយមានគុណភាពខ្ពស់អានេះគឺខ្សែយើងធម្មតាទេនេះខ្សែម្ដុំវានឹង100ម៉ែត្រខ្សែសុយអុកស៊ីសែនតែម្ដងចឹងឯណេះខ្ញុំនឹងធ្វើការ live វីដេអូម្ដងទៀតនៅពេលដែលខ្ញុំរៀបចំអាប្រព័ន្ធដែលឲ្យកម្លាំងខ្យល់រុញបានសំខាន់បំផុតយើងធ្វើប្រព័ន្ធរុញខ្យល់ផងហើយក៏នៅនេះក៏មាន
បេហាតេសទឹកថ្នាំពណ៌ហើយនឹងវត្ថុធាតុដើមដូចជាសារធាតុរ៉ែដូចជាជូតរិនស៊ីដូចជាសម្រាប់ដំឡើងបេហាអាគលីលីធីសម្រាប់សត្វទឹកគ្រប់ប្រភេទបាទអញ្ចឹងបងប្អូនណាដែលគាត់ចង់ចិញ្ចឹមបង្កងអញ្ចឹងវត្ថុធាតុដើមនេះគឺអាគលីលីធីតែម្ដងសម្រាប់ដំឡើងបេហាហើយនឹងអាគលីលីធីអមនេះគឺជាជប់រន្ស៊ីសម្រាប់ការចំប្រកងចំកាបចំត្រីការពេលកម្ចាត់ទឹកស្អុយវាកម្ចាត់ហ្គាសអាម៉ូនីាកម្ចាត់ហ្គាសពុលស្អុយរលួយបន្ថែមអាកាសអត្រាការរស់របស់ប្រកងធ្វើឲ្យទឹកនឹងមានគុណភាពល្អបាទកម្ចាត់មានផុកកម្ចាត់មានរអិលស្អុយរលួយបន្ថែមនឹងអុកស៊ីហ្សែននៅក្នុងទឹកឲ្យសัตว์នឹងមានឧណ្ហភូមិគេថាឲ្យវាតតាំងជាមួយនឹងធម្មជាតិបានកំចាត់ជាតិពុលនៅក្នុងចំណីអាហារដែលស្អុយរលួយបន្ថែមចំណីអាហារនៅក្នុងទឹកឲ្យទឹកនឹងមានគុណភាពល្អនេះសម្រាប់ដែលជលសីហើយក៏សម្រាប់សាធារណៈសម្រាប់អាមួយនេះគឺប្រភេទ A តែម្ដងវាមានគុណសម្បត្តិដូចជាប្រើសម្រាប់បងប្អូនខ្លះគាត់អាចបកាត់បកាឬក៏កូនបកងហ្នឹងដាក់លេជាមួយនឹងអាចជំនួសទឹកតលែបានសម្រាប់ទេសัตว์ទេសម្រាប់អ្នកដែលនៅតាមអាហារសមុទ្រផ្សេងហ្នឹងគាត់ចង់យកសัตว์ទឹកសัตว์ប្រកងត្រីមឹករបស់គាត់មកប្រោះនៅក្នុង ប្រកង lobster គាត់នឹងយកមកប្រោះនៅក្នុងលាទូកញ្ចក់អីក៏ដោយដើម្បីឲ្យរស់បានយូរដើម្បីឲ្យវានៅរក្សាសាច់រក្សាគុណភាពបានល្អគេប្រើនឹងដែរណ ៎បើសិនសម្រាប់ប្រកងយើងវិញចំតួតែម្ដងសម្រាប់ប្រកង lobster crayfishបាទ lobster crayfish មួយម៉ាត់គឺវាមានច្រើនប្រភេទមិនថា red claw ឬមិនថា crawfish មិនថា yabby detector មិនថា marron ជារួមទៅវាមានច្រើនប្រភេទណាអញ្ចឹងយើងអាចប្រើប្រាស់មួយនឹងបានហើយបងប្អូនសម្រាប់ទឹកនិយាយពីទឹកវិញក្នុងការប្រើទឹកបំបត្តិស្លែបាទស្លែស្អុយរលួយឯហ្នឹងគាត់ចូលចិត្តតែដាក់ទឹកនៅក្នុងអាងនៅក្នុងផ្សេងផ្សេងហ្នឹងវាតែងតែស្អុយរលួយទឹកហ្នឹងវាតែងតែឡើងឃ្យូលឿនអញ្ចឹងយើងប្រើហ្នឹងបាទ Lucky Blue ណា Lucky Blue ហ្នឹងវាជួយធ្វើឲ្យទឹកហ្នឹងប្រែពណ៌បានភ្លាមៗនៅបានយូរវាមិនធ្វើឲ្យទេអាត្រាំនឹងវាអត់ទេលក់កកនៅបាតអាងទេឬក៏បាតស្រះទេហ្នឹងហើយវាមានសុវត្ថិភាពសម្រាប់មនុស្សហើយនិងសត្វល្អមែនទែនជួយគ្រប់គ្រង pH នេះគ្រប់គ្រង pH បាទប្រើសម្រាប់ការពេលកម្មកាត់ the slide ហើយនឹងកម្ដៅថ្ងៃ
ចេះចូលទៅក្នុងទឹកសម្រាប់សัตว์កែវាកែបញ្ហាកុំឲ្យកើតដែលអាប្លង់តុងដែលអាក្រក់ហ្នឹងនៅក្នុងទឹកបន្ថយបញ្ហាទឹកហ្នឹងចិតអិតបាទគ្រប់គ្រងដែលគ្រប់គ្រងសីតុណ្ហភាពនៅបាតស្រះបានល្អបាតអាងបាទនឹងវាច្រើនមែនតើនឹងសម្រាប់ Lucky Blue តាមមុននេះសម្រាប់លេមួយចំណីអាហារប្រូតេអ៊ីនបាទប្រូតេអ៊ីនខ្ពស់ដែលមានអាមីណូវីតាមីននិងសារធាតុរ៉ែផ្សេងផ្សេងនឹងចឹងវាមានក្បាលខ្យល់តាមកពិតតម្លៃនៅទីផ្សារបើសិនជាយើងយកអាសសមួយមួយនោះលោហៈខូចតែបើសិនជានេះអត់ងាយខូចទេអញ្ចឹងក្នុងការអនុវត្តរបស់បងប្អូនប្រជាពលរដ្ឋនៅប្រទេសថៃដែលខ្ញុំបានទៅសិក្សាហើយបានរៀនទៅតាមសហគមន៍ហ្នឹងវាប្រើមួយហ្នឹងវាល្អជាងគេចំណីបង្កងលោកមិនដែរហ្នឹងហើយចំណីបង្កងយើងមានទាំងលក់រាយមានទាំងលក់ទាំងបេនិយាយរំតម្លៃមកពីនោះក៏វាថ្លៃដែរអញ្ចឹងយើងយកមកលក់ជាបេមកបេ25គីឡូហ្នឹងសម្រាប់បង្កងនេះមិនមែនសម្រាប់បង្កងដៃមិញវិញឬក៏ប្រគីទេនេះគឺសម្រាប់តែបង្កង lobster crayfish ហ៎បាទសម្រាប់បង្កង lobster crayfish មកបេហ្នឹង25គីឡូនេះមែនមែនចំណេញមែនបាទមកបេនឹង55ដុល្លារអត់គិតថ្លៃផ្ញើទេណាថ្លៃផ្ញើចេញខ្លួនឯងនោះឥឡូវចង់អស់ទៀតហើយវាមានសម្រាប់កូនសម្រាប់មួយខែជាងនឹងមាន alkalinity នោះពុទ្ធធាតុដើមផ្សេងហ្នឹងហើយដែលយើងខ្ជិលដាក់ធម្មជាតិយើងខ្ជិលដាក់ស្រះស្រះក៏យើងអាចជួយប្រាក់ចំណឹងស្តុបទុកក្នុងអាងស៊ីម៉ងដើម្បីកែប្រែបានទាំងអស់ហ្នឹងវាកត្តាសំខាន់បំផុតតើតែយើងហ្នឹងឲ្យដឹងពីតម្រូវការប្រកងយើងក៏មិនចេះតែប្រើប្រាក់ទេទាំងចំណីទាំងសាធារាយសម្រាប់កូនសម្រាប់មេមនុស្សយើងក៏ដូចគ្នាដែរមានចំណីអាហារសម្រាប់កូនងាតកូនងាតបាទសម្រាប់មនុស្សជំទង់សម្រាប់មនុស្សវ័យចាស់អញ្ចឹងយើងត្រូវតែដឹងណាមិនចតចំណីអ្វីក៏វាស៊ីដែរមិនចាំបាច់ទិញចំណីពីគេហ្នឹងកុំយកច្រឡំបាទតែយកច្រឡំហ្នឹងធ្វើឲ្យនិយាយមួយម៉ាត់ទៅដែលយើងមិនចេះធ្វើឲ្យគ្រោះថ្នាក់ដល់អ្នកដតីច្រើនមែនតើអ្នកដែលចេះស្ទើណាសុំផ្ដាំទៅបើសិនជាយើងអត់តន់យល់ច្បាស់ផងហ្នឹងមិនមែនថាយើងនឹងមិនចេះយើងមិនខ្លាំងដូចខ្ញុំទេមិនមែនទេចង់និយាយថាយើងដឹងពីតម្រូវការប្រកងអ្នកណាក៏អាចធ្វើបានដែរតើធ្វើបានបែបណាធ្វើតាមទៅតាមតម្រូវការរបស់ប្រកងឬក៏ធ្វើតាមតម្រូវការចិត្តរបស់បុគ្គលហ្នឹងហើយតម្រូវការចិត្តបុគ្គលប្រហែលណាគាត់ប្រៀនថាហ្នឹងស៊ីអីក៏បានដែរយកច្រឡំខុសហើយណាអត់តាន់បានសិក្សាពី lobster crayfish តាន់បានចប់ពីអីផងហ្នឹង
ទឹកដឹងយល់ពីទឹកបែបណាគាត់តែគេបរៀនតិចតួចតិចតួចធ្វើឯងចេះបាត់ទៅបរៀនដតៃកុំធ្វើអញ្ចឹងអីណាបើអាចទៅរួចសុំឲ្យច្បាស់មកសិនសម្រាប់អាំងផ្លាស្ទិកធ្វើរួចតែអាចដាក់ទឹកនឹងកូនមកកូនចាំបានទេឬទៅធ្វើយ៉ាងម៉េចតែក្នុងអាំងផ្លាស្ទិកនិយាយត្រង់ទៅណាបើសិនឯងចង់ចង់ចាំក្នុងអាំងផ្លាស្ទិកយើងចាំសម្រាប់កំសាន្តយើងសម្រាប់ប្រោះទុកឬក៏សម្រាប់មើលអាហ្នឹងបានតែបើសិនឯងយើងយកប្រកងនឹងទៅចាំអាំងផ្លាស្ទិកដើម្បីយកសាច់យកពូជมันអាចទៅរួចទេចំណាយ1000ដុល្លារហ្នឹងបាទឆ្នាំក្រោយមកចូលបាន90ដុល្លារយ៉ាងច្រើនបំផុតណាអញ្ចឹងខ្ញុំអត់បានបរៀនឲ្យចិញ្ចឹមក្នុងអាំងស៊ីម៉ងថងផ្លាស្ទិកទេក៏ប៉ុន្តែតម្រូវការប្រកងនៅពេលដែលយើងត្រូវការអញ្ចឹងយើងត្រូវតែប្រើណាអញ្ចឹងខ្ញុំអត់បានប្រាប់ថាមិនឲ្យចិញ្ចឹមទេខ្ញុំអត់បាននិយាយអញ្ចឹងទេអញ្ចឹងនិយាយថាយើងចិញ្ចឹមក៏ចិញ្ចឹមទៅក៏ប៉ុន្តែខ្ញុំនិយាយតែប្រមាថទេចំណាយ1000ដុល្លារមួយឆ្នាំក្រោយចូលត្រឹមតែ90ដុល្លារខ្ញុំច្រើននំផុតផងណាបង្កង lobster gravy នេះសម្រាប់តែចិញ្ចឹមនៅក្នុងស្រះឬក៏ស្រែតែប៉ុណ្ណោះណាកុំយកច្រឡំណាហ្នឹងហើយបើសិនជាយើងចិញ្ចឹមថង់ប្លាស្ទិកសູ້តែចិញ្ចឹមមេបកាត់អាកន្លែងជ្រួញជ្រួញហ្នឹងណាបង្កងវាតាគៀបមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចខូចហើយថង់ប្លាស្ទិកហ្នឹងធ្លាយហើយលែងដាក់ទឹកការហើយហ្នឹងមួយទៀតករណីមួយទៀតបាទសម្រាប់ថង់ប្លាស្ទិកហ្នឹងពេលដែលយើងដាក់វាបង្កងចូលទៅសួរថាចំនួនបង្កងហ្នឹងវាចេញអាមូញ៉ាពីខ្លួនបង្កងឯងបាទសួរមានអ្វីស្រូបអាមូញ៉ាពីហ្នឹងឯងបាទទី2អាចបង្កងសួរថាវារលីនៅក្នុងតង់ប្លាស្ទិកហ្នឹងឯងឬក៏បកនៅហ្នឹងពេញបាតខ្មៅពេញតាអាងហ្នឹងបាទទី3ចំណៃខ្លះឡើងបាសខ្លាំងមែនតើចំណៃខ្លះឡើងអាស៊ីតមែនតើសុខថាវារលីនៅក្នុងបាតហ្នឹងឯងអត់ទេនៅនឹងទាំងអស់បាទសីតុណ្ហភាពបាទក្តៅឬត្រជាក់ពេះសាធារណៈក៏វាប្រែប្រួលទៅតាមនឹងទៀតដែរអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនតេសសាក់បងអាំងស៊ីម៉ងឬក៏ថង់ប្លាស្ទិកទេក៏ប៉ុន្តែអាំងស៊ីម៉ងថង់ប្លាស្ទិកហ្នឹងវាមានតួនាទីតម្រូវការរបស់មនុស្សបាទទី1សម្លេចសម្លេចកូនបាទតូចតាមតូចធំតាមធំឬក៏ពន្យាពេលពេលដែលកូនចោះដើរភ្លាមមកហ្នឹងចោះដើរភ្លាមមកយើងយកទៅដាក់ស្រះហើយនឹងស្រែទៅណាបាទហើយចាប់ពីស្រះស្រែមកប្រោះវាដើម្បីអស់ដីអស់អីយកទៅធ្វើលក់ទៅឲ្យភោជនីយដ្ឋានផ្សេងបាទសម្អាតវាទៅអញ្ចឹងមានតែស្រះហ្នឹងស្រែទេណាកុំចង់តេសសាក់លបងនៅក្នុងអាំងស៊ីម៉ងឬក៏ថង់ផ្លាស្ទិកបាទចិញ្ចឹមបកង100ក្បាល2ខែក្រោយមកសល់40ក្បាលច្រើនផងណាបើមិនជឿសាក់លបងមើលទៅណាអានេះខ្ញុំឧទាហរណ៍ស្ដាប់ទេបើអ្នកខ្លះតែងទៅ2000ក្បាលទៅយកទៅដាក់នៅក្នុងទេអាំងស៊ីម៉ងងាប់ពីរថ្ងៃងាប់អស់លីងក៏មានដែរបើមិនជឿតតសួរអ្នកដែលសាក់លបងមុនគេណាអូខេតម្លៃលក់រៀល1គីឡូហ្នឹងហើយតម្លៃជាមធ្យម1គីឡូ15000រៀល
ដែរតម្លៃជាមធ្យមបើបងប្អូនណាលក់ថោកគេនឹងក៏អូខេមានន័យថាចំណៃនឹងកំពុងតែផុតអាយុឬក៏បែបណាខ្ញុំមិនដឹងទេណាចំណៃអាចຕົកបានតែរយៈពេល6ខែទេនេះសម្រាប់ចំណៃបង្កង lobster crayfish ណា1គីឡូ15,000តែបើសិនជាមើលចាំមើលខ្ញុំយកចំណៃកញ្ចប់កញ្ចប់ឲ្យមើលទៀតខ្ញុំមិនតាន់បានយកចំណៃកញ្ចប់កញ្ចប់ឲ្យមើលឯងអានឹងវាតម្លៃខ្ពស់ប៉ុណ្ណាហ្នឹងហើយបើអាចទៅរួចសូមបងប្អូនកុំតេសសាកល្បងណានៅអាងស៊ីម៉ង់ឬក៏ថង់ផ្លាស្ទិកហ្នឹងហើយរងថ្ងៃខ្ញុំប្រាប់ដដែលណាអត់មានបងប្អូនណាគាត់ចង់យកចិត្តទុកដាក់ស្ដាប់ខ្ញុំទេបាទគាត់ស្ដាប់តែអ្នកដតីបើស្ដាប់ខ្ញុំខ្លះទៅហ្នឹងហើយយើងកុំចំណាយពេលវេលាចោលឬក៏គាត់ចំណាយលុយចោលវាអត់ប្រយោជន៍ខាតពេលវេលាហិញសុយមួយឆ្នាំទៅមួយឆ្នាំជាងឯណោះតម្រុំតែដឹងខ្លួនហ្នឹងអស់លីងបាទតែជាយើងធ្វើអីប្រាជ័យធ្វើអីប្រាជ័យគិតតែអញ្ចឹងវិញទៅណាកុំគិតអញ្ចឹងសំខាន់យើងដឹងពីតម្រូវការសិនការចាំមន់ចាំចង្រិតចាំកង្កែបចាំត្រីឲ្យយើងដឹងពីតម្រូវការរបស់វាហ្នឹងបានអូខេដល់ថ្ងៃយើងឃើញបងប្អូនខ្មែរយើងមួយចំនួនការអនុវត្តបានតិចតួចតែគាត់អាចយកទៅបង្រៀនដល់មកវគ្គបាទតម្លៃប៉ុណ្ណេះតម្លៃប៉ុណ្ណោះបាទរឿងបគាបាទប្រកាត់បគាចាំបគាបាទអត់តន់ដឹងថាបគានេះវាកើតពីអីផងហ្នឹងប្រវត្តិដំបូងវាមិនខ្មិចផងហ្នឹងអីគេប្រកាត់នៅទឹកបែបណាដាក់ចំណីរយៈពេលប្រហែល2ម៉ោងម្ដងឬកូនបកងអត់តន់ដឹងរឿងផងហ្នឹងគាត់ចូលមកបើកវគ្គបង្រៀនបាទដល់ពេលបងប្អូនគេគាត់ទៅរៀនសុទ្ធតែគាត់យកមកអនុវត្តខ្លួនឯងកើតទេបាទគាត់មកដឹងមកដឹងហ្នឹងបានត្រឹមតែមកដឹងបាទអស់លុយទៅត្រឡប់មកវិញមកបាទមកដល់ផ្ទះវិញខ្មាស់ប្រពន្ធខ្មាស់កូនតដែលនឹងធ្វើអីអត់តន់កើតផងហ្នឹងបានត្រឹមតែមកដឹងបានត្រឹមមកទ្រឹស្ដីអានេះខ្ញុំនិយាយពីខ្លួនខ្ញុំតែម្ដងមិនចាំនិយាយពីនរណាទេបងប្អូនគ្រាន់តែគិតត្រេះត្រេះរិះមើលតែខ្លួនឯងតិចទៅថាវាមិនខ្មិចបងប្អូនខ្លះអត់តន់ដឹងតន់ចេះអីផងគាត់យកទៅបរៀនគេបរិយហ្នឹងបាទពេលខ្លះទៅក៏វាល្អសម្រាប់គាត់ទៅក៏ពេលខ្លះទៅអាក្រក់សម្រាប់អ្នកដទៃទៅច្រើនតែមែនតែនហ្នឹងនឹងដល់នេះសម្រាប់ខ្សែស៊ីលីកូននេះបាទតម្លៃវាថ្លៃហ៎សម្រាប់នេះសម្រាប់ដាក់ក្នុងកសិដ្ឋានទេបើសិននិយមមកលក់នឹងតែបងប្អូនណាគាត់ទិញដែរឬអត់តែបងប្អូនមួយចំនួនខ្លះគាត់មានសមត្ថភាពគាត់ទិញហើយខ្សែស៊ីលីកូនបាទ
100ម៉ែត្រតម្លៃវាគួរសមវានេះវាទន់មែនតើត្រូវថ្ងៃអត់រឹងទេណាបាទត្រូវថ្ងៃអត់រឹងទេដែលនេះចឹងមិនមែនគ្រប់ពោវាអត់ចេះរឹងទេត្រូវថ្ងៃយោតែអសរយើងវាអាចរឹងតែវាអត់អាចកពិតទេយើងប្រើបានរហូតនេះស៊ីលីកូនពោអីក៏បានដែរល្អល្អប្រើតែខ្លះគាត់ថាតើតពោខ្មៅវាល្អប្រើខ្លាំងមែនទេនឹងពោនឹងក៏ការពេលបលឺនិយាយរំពោនឹងចង់យើងចង់ដាក់5ថ្ងៃវា5 6ខែនៅតែប៉ុណ្្នឹងមួយឆ្នាំពីរឆ្នាំនៅតែប៉ុណ្្នឹងច្បាច់នៅទុនឡើយបាទហ្នឹងហើយអរគុណហ្នឹងហើយតាម YouTube តាម Line ហ្នឹងហើយខ្ញុំគ្រាន់តែ Like តាម Page របស់ខ្ញុំទេ Page របស់ខ្ញុំកសិដ្ឋានចិញ្ចឹមបង្កងដឹងគៀបក្រហមបាត់ដំបងអីកសិដ្ឋានចិញ្ចឹមបង្កងបាត់ដំបងដឹងគៀបក្រហមបាត់ដំបងហ្នឹងហើយហ្នឹងហើយសម្រាប់ខ្សែស៊ីលីកូនតម្លៃវាថ្លៃណាស៊ីលីកូនហ្នឹងចង់ដាក់5ថ្ងៃមិនក៏ដោយទន់ស្រួលល្អមែនទែននេះសម្រាប់ pH alkalinity នេះមួយដុំនឹងវាមាន10ឈុតមួយដុំនឹង140ដុល្លារនៅចន្លោះនៅចន្លោះថ្ងៃទីចាប់ពីថ្ងៃទី27រហូតដល់ថ្ងៃទី1តែចូលខែ1ឯងអស់ហើយណាបាទសម្រាប់បងប្អូនជាវទៅលក់បន្តអានេះខ្ញុំនិយាយកុំឲ្យខុសពាក្យសម្ដីរបស់ខ្ញុំបាទទោះបីខាតក៏ខ្ញុំពេញចិត្តដែរបាទសួស្ដីសម្រាប់តាអាកលាំងអាកលីដេធីបូកនឹង pH មួយហ្នឹងណាមកឈុតវិញហ្នឹងមកប្រអប់វិញហ្នឹងវាស្មើនឹង140ដុល្លារស្មើមកឈុត14ដុល្លារទេតន់មានឱកាសបងប្អូនអាចយកទៅលក់បន្តសម្រាប់ការលើកលក់ណាដល់ថ្ងៃសម្រាប់ខែ12ថ្ងៃទី27 28 29បាទដល់ហូតដល់ថ្ងៃទី1បាទបច្ចៈដដែលដល់ថ្ងៃទី1អត់មានតម្លៃនឹងទេណាបើសិនជាទិញទៅដល់បើទិញដល់10ប្រអប់ហ្នឹងបាទ10ប្រអប់ស្មើនឹង100ឈុតវាស្មើនឹង1100ដុល្លារនេះកាន់តែចុះទៀតហ៎តែក៏ប៉ុតអានេះយូក៏អត់មានបញ្ហាលើកលែងតែយើងផ្អៀងវាកពប់ទឹកវាបានស្ងួតវាអត់ស្ងួតទេវាអស់ទឹកខ្លះហើយដាក់នៅសេតនភាពសំលមម27 28ហ្នឹងនឹងបានកុំឲ្យដាក់ក្តៅពេកនឹងខាងនេះអីគេចេះកອບជាលក្ខគ្រប់គ្រងនឹងសេដ្ឋកិច្ចអឺ
ហ្នឹងហើយមានបងប្អូនណាសួរសំណួរអត់បាទខ្ញុំនឹងឆ្លើយឲ្យគាត់ដឹងសម្រាប់ការចំបកងដាក់អាំងស៊ីម៉ងថងប្លាស្ទិកហ្នឹងឲ្យគាត់កុំឲ្យចិត្តគាត់ចិត្តតែចងល់ឆ្ងល់រហូតបាទតែមកសួរខ្ញុំថាចំអាំងស៊ីម៉ងធ្វើម៉េចប្រសាបអាំងស៊ីម៉ងធ្វើម៉េចបានហ្នឹងហើយអូខេអរគុណច្រើនហ្នឹងហើយនេះខ្ញុំនឹងចង់ទៅប្រាប់ប៉ុណ្ណឹងឯងប្រាប់ថាម៉ូទ័រសម្រាប់ចំបកងនឹងប្រើសម្រាប់ប្រោះអាចដាក់ស្រះស្រែបានហើយគេអត់ឲ្យដាក់ទឹកលើសពី80សង់ទីម៉ែត្រទេវាស្មើ8តាអូខេហ្នឹងហើយនេះប្រអប់ឲ្យវាធំធំត្រឹមក្នុងវាយជង្គង់អូខេអរគុណច្រើន